បាទខ្ញុំបានមកបន្តិចទៅតែចូលស្តុកប្រភេទបាទ iPhone 6 Plus 64GB បាទ 64GB នេះធានាជូនបងប្អូនថា original បាទ 100% តែម្ដងបាទចំពោះ model នេះក៏មានបាទគេហៅថា G ធំមែនទែនដល់តែ 64GB និង LLA បាទសម្រាប់បញ្ជាក់ជូនបងប្អូនថា model នេះគឺអត់មានបាទធ្លាប់ជួសជុលឬក៏ម៉ាស៊ីនបាទធានាជូនថាបាទចំពោះកាមេរ៉ាវិញបាទគឺច្បាស់ល្អតែម្ដងបាទបងប្អូនអាចទស្សនាបានបាទនេះគឺកាមេរ៉ាខាងក្រោយបាទសម្រាប់ការកាមេរ៉ាខាងមុខបាទគឺល្អមែនទែនអញ្ចឹងបងប្អូនអាចជាវបានមកសម្រាប់ប្រភេទ smartphone series នេះបាទនឹងប្រភេទបាទ ID touch បាទគេហៅថា touch ID បាទគឺដើរល្អទេបាទនេះគឺ scan កាយដៃបាទចំពោះកាមេរ៉ាមុខនិងកាមេរ៉ាក្រោយបញ្ជាក់ជូនហើយបាទនឹងឧបលើ mic និងប្រភេទគេហៅថាថ្មបងប្អូនមកថ្មគឺទទួលបានការ check ជូនសម្រាប់បងប្អូនដែលជាវហើយបាទគឺតេស្តមើលបាទគឺ 100% បាទថ្មនៅកាន់ល្អមែនទែនអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទ iPhone 6 Plusបាទ 64GB បាទថ្ងៃនេះទើបចូលស្តុកថ្មីបាទលក់ជូនបងប្អូនបាទតម្លៃត្រឹមតែ130និង135ដុល្លារ64មិនមែន 16GB ទេនឹងសម្រាប់បងប្អូនដែលចង់បានកញ្ចប់បាទឆ្នាំងសាកកាសសូមស្គីនបាទមានការធានាជូនត្រឹមត្រូវខ្ញុំបាទមកនិយាយ smartphone លក់ឲ្យត្រឹមតែបាទ100ប្រហែលទៅបងប្អូនបាទ145ដុល្លារបាទ145ដុល្លារនេះគឺទទួលបានឆ្នាំងសាកកាសសូមស្គីននិងមានការធានាជូនមកដល់តែ2ខែសម្រាប់អ្នកដែលចូលចិត្តសែបាទសែឲ្យបាន10 20 30បាទបើបានដល់40បាទធានាជូនថាល្អតែម្ដងគឺមានការថែមជូនបាទ power bank មួយដល់ស្អាតស្អាតបាទសម្រាប់បងប្អូន complete បាទជួយសែឲ្យបានច្រើនច្រើនគឺទទួលបាន power bank 10000 mAh បាទ2ម៉ាញ់នៃ smartphone មិនបាច់ទិញក៏ឲ្យដែរបាទអញ្ចឹងតម្លៃ special សម្រាប់អ្នកដែលត្រូវការប្រភេទបាទ iPhone 6 Plus 64GB នេះគឺចូល stock បាទបងប្អូនអាចមើលយ៉ាស់ទៅបាទអាចមើល grade វាបានបាទនេះគឺ grade គេហៅថា grade A ហើយបាទនេះគឺតួនៅអត់មានស្ទើរអីទេបាទនៅស្អាតស្អាតតែម្ដងបាទចំពោះពណ៌ខ្មៅហើយនិងពណ៌ gold បាទពណ៌ gold មួយនេះអាចអញ្ជើញមើលបានបាទគឺនៅ 100% សឹងតែ 100% បាទគឺអត់មានការដោះដូរទេអញ្ចឹងបងប្អូនត្រូវការប្រភេទ iPhone មក 6 Plus គេហៅថា 64GB បាទ complete បាទដាក់លេខទូរស័ព្ទបាទនឹងទីតាំងបាទមិនតិចនឹងតំណតំណងទៅបងប្អូននឹងសម្រាប់បងប្អូនដែលត្រូវការអាច call មកបាទលេខខាងលើគឺទទួលបានតម្លៃពិសេសនឹងសម្រាប់បងប្អូនដែលចូល share បាទ share ឲ្យបាន10 20 30 40មកបាទខ្ញុំបាននឹងទទួលផ្ដល់នៅ promotion ពិសេសគឺថែមជូនបាទ power bank 10000 mAh មួយភ្លាមៗតែម្ដងនឹងទទួលបានកាដូអនុស្សាវរីយ៍បាទពីហាងខ្ញុំបាទជាពិសេសគឺទទួលបាននៅតម្លៃ special តែម្ដងបាទគឺតម្លៃ130និង135នឹងសម្រាប់បងប្អូនយកកញ្ចប់បាទបានន័យថាយកធានាយកឆ្នាំងសាកកាសសូម screen ហើយជួយ share ឲ្យបាន10 20 30 40ថែមជូន power bank មួយថែមមែនទែនអត់និយាយលេងទេបាទឲ្យតែ fan មាញ់តិចជួយទិញបាទទូរស័ព្ទគឺផ្ដល់ជូននៅតម្លៃពិសេសហើយមានការធានាជូនត្រឹមត្រូវបាទគឺប្រភេទមួយនេះគឺមិនងាយរកទេបាទតើបតែចូលស្តុកប្រហែលពេលប្រហែលថ្ងៃទេបាទមួយថ្ងៃពីរថ្ងៃទេគឺខទៅបងប្អូនភ្លាមភ្លាមតែម្ដងអញ្ចឹងបងប្អូនដែលត្រូវការបាទ6 Plus 64GB បាទ complete បាទដាក់លេខទូរស័ព្ទនឹងទីតាំងជាពិសេស complete បាទតំណតំណមកលេខខាងលើគឺផ្ដល់ជូនតម្លៃពិសេសតែម្ដងបាទសម្រាប់លេខវេលុយមានតែ2ខ្សែទេ076 grade 983ដងនិង086 45 12 12បាទរੂរាន់ឡើងសម្រាប់ឱកាសក្នុងឱកាស promotion នេះគឺមានកំណត់ហើយសម្រាប់បងប្អូនដែលត្រូវការ complete បាទដាក់លេខទូរស័ព្ទនិងទីតាំងអាម៉ាញ់បន្តិចនឹងផ្ដល់តម្លៃ special ជូនបាទជាពិសេសគឺមានកាដូថែមជូនសម្រាប់អ្នកសែ10កដោយ20កដោយ30កដោយ40កដោយចុះឲ្យបាទ145ឆ្នាំងសាកកាសសូមស្គីន power bank
និងមានកាដូ10000មីលីអំពែនិងបូកាធានាជូនដល់តែ2ខែអញ្ចឹងតម្លៃនេះគឺល្អមែនតើបាទគឺសិចផ្លើ 64G នៅសំណុំ Grade A តែម្ដងកុំភ្លេចបាទជួយជាវបាទទូរស័ព្ទនឹងម៉ាញេទិកនឹងទទួលបាន Promotion បន្ថែមនិងកុំភ្លេចទទួលបាននៅតម្លៃ Special ជូននិងមានកាដូថែមជូនសម្រាប់បងប្អូនអរគុណច្រើនសូមជម្រាបលាជួបគ្នានៅពេលក្រោយខ្ញុំបាទម៉ាញេទិកថ្ងៃនេះគឺប្រភេទបាទ Promotion ពិសេសបាទ iPhone សិចផ្លើ64G បាទនេះគឺ 64G ដែលមានតម្លៃផ្ដល់ជូនបងប្អូនពិសេសតែម្ដងបាទគឺលក់ជូនបងប្អូនត្រឹមតែបាទ135និង145ដុល្លារកញ្ចក់បាទកញ្ចក់ទទួលបានឆាងសាក់មួយកាស់មួយស្គីនមួយស្រោមមួយបាទនឹងទទួលបានកាដូអនុស្សាវរីយ៍គឺ power bank បាទ10000មីលីអំពែនឹងភ្ជាប់ជាមួយការធានាជូន2ខែអញ្ចឹងគ្រាន់តែបងប្អូនមកកុំភ្លេចបាទជួយ share វីដេអូនេះឲ្យបាន10 20 30មកទទួលបានងាយស្រួលមែនទេជាពិសេសកុំភ្លេចបាទទទួលបាននៅអេក្រង់ original បាទនឹងកាមេរ៉ាក៏ច្បាស់ហើយនឹងជាពិសេសគឺមានការធានាជូនបាទត្រឹមត្រូវអញ្ចឹងកុំភ្លេចបាទជួយជាវបាទទូរស័ព្ទនៅហាងម៉ៃយេតិចជាពិសេសគឺកាដូនេះគឺតម្លៃល្អហើយបាទខ្ញុំយកមក clear stock សម្រាប់បនគេហៅថាឆ្លងឆ្នាំនេះទេអញ្ចឹងតម្លៃគេហៅថា six plus នេះគឺមាន3ពណ៌បាទមានពណ៌ខ្មៅពណ៌ gold និងពណ៌សអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទពណ៌ gold បាទនៅលើដៃខ្ញុំនេះស្អាតស្អាតមែនទែនបាទចំពោះសម្បកគឺ original ម៉ាស៊ីនហើយនឹងអេក្រង់ក៏ original ដែរកាមេរ៉ាអត់មានញាក់ទេច្បាស់តែម្ដងហើយកាមេរ៉ាមុខ selfie ក៏គេហៅថាច្បាស់ហើយនឹងសម្រាប់សំឡេងមក opener និង opener គេហៅថា mic បាទគឺឮល្អខ្លាំងហើយ scan ក្រៅដៃគឺដើរបាទថ្មកាន់ត្រឹមត្រូវមានការធានាជូនដល់តែ2ខែបានចំពោះmodel នេះវិញបងប្អូនកុំបារម្ភបានធានាជូនថាសម្បក original បាទនឹងអេក្រង់ធានាថាស៊ីន 100% អញ្ចឹងបងប្អូនដែលត្រូវការប្រភេទគេហៅថាបាទ six plus 64G បាទលក់ឲ្យត្រឹមតែ135ដុល្លារនិង145កញ្ចក់កញ្ចក់យ៉ាងម៉េចក្រាន់តែជួយសេឲ្យបាន10 20 30នៅវីដេអូនេះនឹងទទួលបាន power bank 10000មីលីអំពែមួយភ្លាមហើយបូកការធានាជូន2ខែទៀតហើយមានឆាងសាក់មានកាសមានស្រោមមានស្គីនផ្ដល់ជូនឲ្យបងប្អូនល្អមែនទេអញ្ចឹងតម្លៃសម្រាប់គេហៅថា six plus 64G នេះគឺផ្ដល់ឲ្យបងប្អូនមកតម្លៃតែ135និង145ដុល្លារទេបងប្អូនអាចមើលសម្បកបាននៅស្អាតស្អាតតែម្ដងមកចំពោះអេក្រង់បាទខ្ញុំអាចឲ្យមើលមួយមួយបាទនេះគឺអេក្រង់បាទ original ទៅហើយសម្រាប់ model six plus មួយនេះក៏គេហៅថា scan ក្រៅដៃវាគឺដើរល្អអត់មានទាក់អីទេហើយថ្មក៏ស៊ីដែរបាទចំពោះថ្មគឺមានការធានាជូនអត់កាន់ដោជូនវិញបាទចំពោះកាមេរ៉ាមុខនិងកាមេរ៉ាក្រោយគឺច្បាស់ហើយសម្បកវិញគឺថា original ស៊ីដែរណោះសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទ model នេះធានាជូនថា opener និង mic ឬស្ដាប់ច្បាស់ល្អមែនទែនបាទអញ្ចឹងសម្រាប់ការសន្ទនាបាទគឺល្អហើយទទួលបានការប្រើប្រាស់ហើយនឹងទទួលបានកញ្ចក់បាទបានន័យថាទទួលបានឆ្នាំងសាកមានកាសមាន skin មានស្រោមមកពីហាងខ្ញុំបាទអញ្ចឹងតម្លៃនេះគឺល្អមែនទែនសម្រាប់បងប្អូនជួយជាវបាទទូរស័ព្ទហាងម៉ៃតិចខ្ញុំបាទម៉ៃតិចសូមអរគុណបងប្អូនច្រើននៅការ share 10 20 30នេះសង្ឃឹមថាបងប្អូនមកជួយចែកដំណេកបាទនៅវីដេអូនេះនិងសង្ឃឹមថាបងប្អូននៅតែបន្តគាំទ្រជួយ share បានច្រើននៅវីដេអូនេះខ្ញុំបានពីមនុស្សឲ្យពីមនុស្សទៀត share ម្នាក់10ម្នាក់20មកអរគុណទុកជាមុនដើម្បីប្រម៉ូសិននេះទទួលបានបាទនៅតាមបណ្ដាខេត្តសម្រាប់បងប្អូនដែលចង់បានពណ៌សបាទ stock ពណ៌សក៏មិនធម្មតាដែរអញ្ចឹងពណ៌សពណ៌ខ្មៅពណ៌ gold សតែ grade A នៅតែចាំបងប្អូនទិញនេះអញ្ចឹងតម្លៃ 64G សិច plus បាទនិយាយម្ដងទៀត135និង145មានឆាងសាមានកាសមាន skin មានស្រោម power bank មួយទៀត
សៀ10សៀ20សៀ30ធានាជូន2ខែឲ្យ Power Bank 1កុំភ្លេចជួយសៀទាំងអស់គ្នានៅវីដេអូនេះខ្ញុំមកមាញ់តិចសូមអរគុណច្រើនសូមជម្រាបលាជួបគ្នានៅពេលក្រោយបាទខ្ញុំមកមាញ់តិចថ្ងៃនេះមានប្រភេទបាទ iPhone បាទ XS Max 256GB បាទអាមេរិកចំតែម្ដងបាទម្ដងនេះគឺធានាជូនបងប្អូនត្រឹមត្រូវមានឆ្នាំងសាកកាសសូម skin 1 set បាទតម្លៃថ្ងៃនេះផ្ដល់ជូនត្រឹមតែ690ដុល្លារទេបាទ XS Max 256 series 1នេះបាននៅស្អាតស្អាតតែម្ដងការ៉េត A និងបងប្អូនដែលត្រូវការមកប្រភេទពណ៌ខ្មៅនេះគឺមានតម្លៃពិសេស690ទេមិនដែលមានទេបានតម្លៃចាស់720 730មកថ្ងៃនេះលក់ជូនត្រឹមតែបាទ690ដុល្លារ256បាទអាមេរិកចំតែម្ដងបាទចំពោះអេក្រង់វិញគឺអត់មានកូដទេហើយធានាជូនថាការ៉េត A ថ្មីតែម្ដងបាទម៉ូដែលនេះគឺធានាជូន1ខែបាទ HMX កាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនmodel នេះគឺកប់សេរីទៅហើយនឹងមានអេក្រង់មកច្បាស់ថ្មកាន់សម្រាប់បងប្អូនដែលត្រូវការប្រភេទបាទត្រូវការប្រភេទ XS Max នេះគឺគួរតែចាប់អារម្មណ៍បាទទៅលើប្រភេទអេក្រង់បាទនឹងអេក្រង់ស៊ីនហើយនឹងតួសបកស៊ីនបាទជាពិសេសគឺថ្មតែម្ដងបាទថ្មគឺនៅថ្មីថ្មី 100% អត់មានតន់មានថ្មខ្សោយទេបាទសម្រាប់បងប្អូនចង់បានពណ៌ Gold បាទពណ៌ Gold នេះលក់តែ720ដុល្លារទេបាទ 256G បាទ XMX 256G បងប្អូនមកអេក្រង់ស៊ីនសបកស៊ីនធានាជូន1ខែ original បាទនឹងមានប្រភេទ model នេះគឺអេក្រង់វាបាទគឺច្បាស់ល្អតែម្ដងបាទអញ្ចឹងតន់តម្លៃនៅចុះល្អបងប្អូន complete បាទចូលជាវទិញមកនៅមាញ់បន្តិចតម្លៃពិសេសផ្ដល់ជូនត្រឹមតែ720ដុល្លារទេបាទចំពោះ XMX 256G ពណ៌ Gold និងសម្រាប់បងប្អូនដែលចង់បានពណ៌ខ្មៅបាទត្រឹមតែ690ដុល្លារអញ្ចឹងអាចជាវបាទទូរស័ព្ទនៅហាងមាញ់តិចបាននឹងទទួលបានតម្លៃពិសេសគឺប្រភេទ model នេះគឺមិនងាយរកទេបាទ XMX ខ្ចីខ្ចីថ្មីថ្មីតែម្ដងបាទនេះបាទស្អាតស្អាតតែម្ដង690256បាទនឹងពណ៌ Gold 720ដុល្លារទេចំពោះ XMX ពណ៌ខ្មៅនិងពណ៌ Gold អញ្ចឹងជម្រើសមាន2សម្រាប់បងប្អូនដែលត្រូវការ XMXបាទមាន697 720ឆ្នាំងសាកកាស1សែនមានការធានាជូនដល់តែបាទ1ខែអញ្ចឹងខ្ញុំបានមាញ់បន្តិចឆ្លាញ់អ្នកទាំងអស់គ្នាក៏ផ្លិចជួយគ្រប់តរបាទប្រភេទស៊េរី iPhone XS Max 256នេះផងខ្ញុំបាទសូមអរគុណសូមជម្រាបលាខ្ញុំបានមាញ់បន្តិចថ្ងៃនេះខ្ញុំមានប្រភេទបាទ iPhone បាទ6 Plus Grade A តែម្ដងបងប្អូនបាទនេះគឺទូ Grade A នឹងមានឆ្នាំងសាកកាសសម skin 1សែនតម្លៃតែ125ដុល្លារទេហើយ LLA មកពីស្រុកគេតែម្ដងអត់មានដោះដូរទេសម្រាប់បងប្អូនដែលត្រូវការម៉ូដែលនេះគឺ scan ដើរធម្មតាទេបាទនឹងអេក្រង់គឺអត់មានកូដកលិតកលាញឬក៏ស្ពណ៌សអីទេបាទចំពោះម៉ូដែលនេះគឺធានាជូនបងប្អូនថាស្អាតកាមេរ៉ាច្បាស់មែនទែនតែម្ដងនឹងកាមេរ៉ាមុខបាននិយាយលឺល្អហើយមាន scan ថ្មធានាថាកាន់ម៉ាស៊ីនអត់មានដោះដូរជួសជុលអីទេតែនេះ 100% តែ115ដុល្លារទេនឹងបងប្អូនចង់បានកញ្ចប់ឆ្នាំងសាកកាសមានការធានាលក់ជូនត្រឹមតែ125ដុល្លារសម្រាប់បងប្អូនថ្ងៃនេះបាទនេះគឺនៅស្អាតស្អាតតែម្ដងបងប្អូនបាទស្អាតស្អាតបាទនេះ scan ដើរធម្មតាទេបាទចំពោះ model នេះគឺល្អ grade A នឹងមានការធានាជូនត្រឹមត្រូវសម្រាប់បងប្អូនដែលចង់បាន model នេះសុទ្ធតែពណ៌ Gold បាទពណ៌ C ស្អាតស្អាតមែនទេបាទអូយបងប្អូនរត់ទិញអត់មានទេ125មានធានាជូនត្រឹមត្រូវនឹងសម្រាប់បងប្អូនដែលត្រូវការ model នេះគឺស្អាតស្អាតមែនទេហើយពណ៌គូបាទជើងសាក់ជើងអីនៅសំណុំមួយ set មួយ set មកអញ្ចឹងបងប្អូនចាំអីទៀត complete បាទជួយ share មកនៅវីដេអូនេះមួយដើម្បីទទួលបានតម្លៃពិសេសពីហាងខ្ញុំបាទនិង promotion គៀកបុណ្យណូអែលហើយក៏ promotion បាទជិតឆ្លងឆ្នាំ2020ដែរសង្ឃឹមថាជូនពរបងប្អូនទាំងអស់គ្នា
បាទទទួលទានកាក់ក្រុមនិងទទួលបានមកសេចក្តីសុខក្នុងក្រុមគូសាននិងជូនពរបងប្អូនដែលធ្វើដំណើរជិតឆ្ងាយនិងទទួលបានមកសុវត្ថិភាពទាំងទៅទាំងមកកុំភ្លេចបាទជួយ share វីដេអូនេះដើម្បីឲ្យបងប្អូនមកនៅតាមបណ្ដាខេត្តទទួល promotion នេះផងហើយ model នេះខ្ញុំបាទក៏មានពណ៌ខ្មៅហើយនិងពណ៌ប្រផេះដែរក៏ប៉ុន្តែមានតិចទេបាទសម្រាប់ model នេះគឺលក់បានតែពណ៌ gold ទេបងប្អូនដែលស្រឡាញ់ពណ៌ gold បាទគឺមានហើយទិញអត់បានទេបងអើយបាទស្អាតតែម្ដងហើយ 16G បាទជួយបងប្អូនជួយដាក់ចុះ 64G តម្លៃប្រមាណ 64G បាទផ្ដល់ជូនបងប្អូនត្រឹមតែ100បាទ$35តែទូរស័ព្ទនឹងបងប្អូនដែលចង់បានតម្លៃ145បាទមានឆ្នាំងសាកកាសស្រោមស្គីនមានការធានាជូនត្រឹមត្រូវអញ្ចឹងយក 16G លក់ជូនត្រឹមតែបាទ125មួយសេត145 64G ធានាជូនត្រឹមត្រូវអញ្ចឹងកុំលេចបាទជួយ share និងជួយចែកទំលែកសង្ឃឹមថា promotion នេះនឹងសង្ឃឹមថាបងប្អូនជួយម្នាក់5 share ឬក៏10 share ដើម្បីទទួលបានវីដេអូថ្មីនិង promotion ថ្មីជូនបងប្អូនបន្តខ្ញុំបានមាញ់តិច smartphone ស្រឡាញ់បងប្អូនអស់គ្នាជួយគ្រប់គ្រងមាញ់តិចផងនិងជួយទិញផលិតផលមាញ់តិចខ្ញុំបាននឹងរកតម្លៃល្អល្អជូនសម្រាប់បងប្អូនអរគុណច្រើនខ្ញុំបានមាញ់តិចថ្ងៃនេះសូមជម្រាបសួរបាទពុកម៉ែបងប្អូនខ្ញុំបានមានតម្លៃពិសេសបាទសម្រាប់ប្រភេទ iPhone បាទ 7 Plus ដែលមានតម្លៃបាទ 32G លក់ជូនបងប្អូនត្រឹមតែ $255ទេសួរថា $255 ហ្នឹងដូរសបកមែនអត់អត់មានដូរសបកទេគឺ original តែម្ដងបងប្អូនបាទចំពោះអេក្រង់សបកកាមេរ៉ាមុខកាមេរ៉ាក្រោយមិនធ្លាប់បាទមានជួសជុលទេហើយក៏មិនធ្លាប់ដូរសបកឬក៏ដូរថ្មដែរបងប្អូនអាច check នៅក្នុងកុំព្យូទ័របានធានាជូនថា model នេះគឺមានការពារជំរាបទឹក 100% បងប្អូនបាទគឺអត់មានដោះដូរទេអញ្ចឹងបងប្អូនអាចជ្រើសយក iPhone 7 Plus 32G បាទ matte black គ្រឿងបាទផ្ដល់ជូនតែ $255ដុល្លារនឹងបងប្អូនចង់បានតម្លៃបាទកញ្ចប់មានឆ្នាំងសាកមានកាសមាន skin មានសូមហើយនឹងថែមជូនបាទ power bank មួយទៀតផ្ដល់ជូនត្រឹមតែ $265ដុល្លារទេបាទ model នេះគឺតម្លៃពិសេសបានចំពោះ iPhone បាទ 7 Plus 32G បាទ matte black នេះបាទគឺមានច្រើនមែនតើបាទសម្រាប់បងប្អូនត្រូវការ complete ជួយ share ឲ្យបាន10 20មកទទួលបាន power bank free តែម្ដងដាក់ឲ្យ10ដាក់ឲ្យ20គ្រប់ដាក់ឲ្យ20សៀមកមិនខ្លាចចែកជូនហ្វ្រីទេបាទថ្ងៃនេះមានហ្វ្រីជូនដល់តែ200គ្រឿងឯណោះសម្រាប់បាទឱកាសបុណ្យបាទនៅគេហៅថាបុណ្យចូលឆ្នាំ2019ចូល2020 iPhone 7 Plus 32G បាទពណ៌ខ្មៅគ្រឿងលក់ជូនតែ255ដុល្លារទេសបកស៊ីនកាមេរ៉ាល្អច្បាស់ទាំងមុខទាំងក្រោយអូបឡឺនិងមិចលឺល្អស្កែនកញ្ចក់ដៃអេក្រង់ថ្មធានាថាកាន់ជូនសម្រាប់បងប្អូនដែលត្រូវការបាទមានកញ្ចប់ជូនលក់តែ265ដុល្លារឆ្នាំសាកាស្គីនសូម power bank 1ស្ទាយបាន10ដល់20 30គ្រប់មកអរគុណបងប្អូនចាំមែនទេសម្រាប់ត្រូវការ model នេះគឺលក់ជូនត្រឹមតែ265ដុល្លារទេបាទសម្រាប់បងប្អូនដែលត្រូវការតម្លៃ250ដុល្លារគឺមានតែទូរស័ព្ទ model នេះខ្ញុំបានហ៊ានធានាជូនតែម្ដងបាទលក់ជូនត្រឹមតែ255មួយសេត original អេក្រង់អត់មានបញ្ហាអីទេ original skin ចាំសូមស៊ីនតែនោះបាទជួយអេក្រង់កាមេរ៉ាមុខកាមេរ៉ាក្រោយច្បាស់និងល្អសម្រាប់បងប្អូនត្រូវការកុំភ្លេចដាក់លេខទូរស័ព្ទបាទនឹងទីតាំងជាពិសេសគឺអាចផ្ញើជូនបងប្អូន25កែក្រុងបាទថ្ងៃនេះគឺក៏មានប្រភេទគេហៅថា iPhone 6 64G បាទសំទោស6 Plus 64G 6 Plus 64G នេះបាទតម្លៃតដែរទេបាទលក់ជូនត្រឹមតែ135ដុល្លារបាទ135ដុល្លារនេះគឺមានបាទគេហៅថា original តែម្ដង 64G
បាននឹងចូលនៅ Grade A សម្រាប់បងប្អូនដែលត្រូវការ 7+ នេះគឺលក់ជូន Special Special នេះលក់ជូន Special តែម្ដង 64G បាទលក់ឲ្យត្រឹមតែបាទ135 និង145មានឆ្នាំងសាកកាស1 set អញ្ចឹងបងប្អូនត្រូវការប្រភេទបាទ iPhone 7+ 64G បងប្អូនមក Grade A តែម្ដងបងប្អូននេះ 64G ស្អាតបាទតម្លៃត្រឹមតែ135 ដុល្លារតែទូរស័ព្ទនិង165មានឆ្នាំងសាកកាស skin zone 1 set បាទតម្លៃនេះគឺល្អមែនតើមក 6+ 64G អញ្ចឹងអាចត្រូវការ iPhone 6+ 64G នេះគឺលក់ជូនបងប្អូនត្រឹមតែ135ដុល្លារ165ដុល្លារបាទគឺស្អាតតែម្ដង Grade A អញ្ចឹងបងប្អូនត្រូវការប្រភេទ iPhone 6+ 64G complete តំណតំណងម៉ាញ់តិចមានតម្លៃ special ជូន145ឆ្នាំងសាកកាស skin zone ធានាជូនត្រឹមត្រូវអញ្ចឹងអេក្រង់ original សំបកថ្មកាន់កាមេរ៉ាមុខនិងកាមេរ៉ាក្រោយសៀឲ្យបាន10 20 30ខ្សែ free ជូន power bank 1ដោយមិនគិតថ្លៃសម្រាប់បងប្អូនដែលត្រូវការមកនៅតាមបណ្ដាខេត្ត complete ផ្ញើលុយមកខ្ញុំបាននឹងផ្ញើជូនដល់កន្លែងតាមនោះអញ្ចឹងសម្រាប់បងប្អូនត្រូវការ6+64G 135 7+ 32G ផ្ដល់ជូនបងប្អូនត្រឹមតែ255និង265ដុល្លារទេឆ្នាំងសាកកាសសូនគិនសៀ10ដង20ដង Power Bank 1 free ជូនតែម្ដងវីដេអូនេះ complete គាំទ្របាទនឹងជួយសៀបាទនៅម៉ាញ់តិចផងខ្ញុំបានម៉ាញ់តិចអរគុណបងប្អូនចាមែនទេបាទដែលជួយចែករំលែកបាទនឹងជួយសៀសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយសូមអរគុណជួយសៀបងប្អូនអរគុណចាជួបគ្នានៅវីដេអូក្រោយថ្ងៃនេះខ្ញុំមានប្រភេទបាទ iPad បាទ Pro 10.5 បងប្អូនសម្រាប់បងប្អូនត្រូវការបាទថ្ងៃនេះគឺមាន2តម្លៃបាទគឺ 64G និង 256G បាទ model នេះ 10.5 2018បាទ iPad Pro 365ដុល្លារបាទមានទាំង SIM បាទមានទាំង Wi-Fi បាទនេះគឺកន្លែងដាក់ SIM វាបាទនេះក៏កន្លែងដាក់ SIM ដែរសម្រាប់បងប្អូនដែលត្រូវការ 256G បាទមិនតិចផ្ដល់ជូនត្រឹមតែបាទ395ដុល្លារទទួលបាន power bank 1បាទតម្លៃនេះគឺ special សម្រាប់បងប្អូនដែលត្រូវការ iPad Pro បាទ 10.5 365 SIM Wi-Fi បាទនៅស្អាតស្អាតតែម្ដងបាទសម្រាប់បងប្អូនត្រូវការបាទថ្ងៃនេះគឺល្អមែនតើអត់មានកូដអត់មានអីទេ Grade A តែម្ដងអញ្ចឹងត្រូវការប្រភេទ iPad Pro 10.5 complete ជួយ share ឲ្យបានម្នាក់10ម្នាក់21មកផ្ដល់ជូនតម្លៃ256លក់ជូនត្រឹមតែ395ដុល្លារទទួលកញ្ចប់បាទធានាជូន1ខែមានឆ្នាំងសាមាន power bank ជូន1សម្រាប់បងប្អូនត្រូវការបាទកញ្ចប់នេះគឺតម្លៃល្អមែនទែនបាទចំពោះ 64G 365ដុល្លារទេបាទថ្ងៃនេះគឺរកអត់មានទេបងប្អូនអា iPad Pro 10.5 លក់ជូនត្រឹមតែ365 395ធានាជូនបងប្អូនស្អាតដូចថ្មីតែម្ដងបាទតម្លាប់តម្លៃនេះគឺមាន SIM និង Wi-Fi បាទចឹងតម្លៃ promotion ក្នុងឱកាសបាទ promotion គីស្មាក់និងបុណ្យបាទឆ្លងឆ្នាំ2019បាទមានដល់តែ4ពណ៌ពណ៌ Gold ពណ៌ប្រាក់ពណ៌ Rose Gold និងពណ៌ Gray បាទពណ៌ខ្មៅបាទសំទោសសម្រាប់បងប្អូនត្រូវការ10.5 នេះមានទាំង SIM មានទាំង Wi-Fi ផ្ដល់ជូនត្រឹមតែ395ដុល្លារ256 365ដុល្លារ 64G ប្រើ SIM Wi-Fi ច្បាស់មែនតើលេងហ្គេម PUBG នោះមើលអីផ្សេងផ្សេងបានទាំងអស់ហើយទទួលបាន Power Bank ចំនួន1ទៀតហើយចំពោះដុំភ្លើងធានាជូនថា Original បាទដុំសា Original តែម្ដងអញ្ចឹងផ្ដល់ជូនតម្លៃត្រឹមតែ
365ដុល្លារនិងតម្លៃ395ដុល្លារចំពោះ 256G មួយនេះអញ្ចឹងចាំអីទៀតគ្រាន់តែចុច Share ឲ្យបាន10និង20មកទទួលបាន Power Bank Free ជូនតែម្ដងនិងទទួលបានតម្លៃពិសេសកុំភ្លេចជួយ Share ឲ្យបាន10ទៅ20មកបាទតម្លៃនេះគឺអត់ដែរមានទេ365ដុល្លារនិង395ដុល្លារ256មានទាំង4ពណ៌ពណ៌ Rose Gold ពណ៌ក្រហមពណ៌ក្រហម Rose Gold ពណ៌ Gold និងពណ៌ Silver និងពណ៌ Gray បាទផ្ដល់ជូនត្រឹមតែ365 395ចំពោះ iPad Pro 10.5 នេះ2018ប្រើ SIM និង Wi-Fi សម្រាប់បងប្អូនត្រូវការគ្រាន់តែចុច Share ឲ្យបាន10ដល់20មកទទួលបាន Power Bank មួយនេះភ្លាមគឺតម្លៃពិសេសទៅហើយកុំភ្លេចជួយ Share និងបាទដាក់តម្លៃផងខ្ញុំបានមិនទេអរគុណច្រើនសម្រាប់បងប្អូនជួយគ្រប់គ្រងមកហាងខ្ញុំបានសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយបាទខ្ញុំបានមិនទេបាទខ្ញុំបានចង់បង្ហាញជូននៅកំពូល smartphone បាទ iPhone 7 Plus ដែលមានតម្លៃត្រឹមតែ255ដុល្លារ 128G បាទ model នេះគឺល្អខ្លាំងមែនតើបពាក់លើកាមេរ៉ាខាងក្រោយបាទ2គ្រាប់ឯណោះបាទគឺអាចថតច្បាស់ល្អសម្រាប់បងប្អូនដែលត្រូវការប្រើប្រាស់ប្រភេទបាទ iPhone 7 Plus Series 1នេះបាទនឹងខ្ញុំបានចង់បង្ហាញជូនបងប្អូនបាទសិនជាត្រូវការប្រភេទ model នេះគឺមានការធានាជូនត្រឹមត្រូវបាទជាពិសេសគឺតម្លៃបាទតម្លៃយ៉ាងម៉េចសម្រាប់បងប្អូនដែលត្រូវការបាទតម្លៃពិសេសគឺកញ្ចប់បាទកញ្ចប់គឺមានការធានាហើយមានស្អាតជូនបាទលក់ជូនតែ275ដុល្លារទេបាទចំពោះ model នេះគឺមាន scan កញ្ចៅដៃត្រឹមត្រូវបាទខ្ញុំបង្ហាញជូនបងប្អូនមកនេះគឺ scan កញ្ចៅដៃបាទគឺល្អប្រើមែនទែនហើយមានការធានាជូនត្រឹមត្រូវសម្រាប់បងប្អូនដែលត្រូវការបាទគឺល្អមែនទែនអ្នកដែលចង់បានប្រភេទបាទគេហៅថា iPhone បាទ7 Plus 128G កប់សេរីទៅហើយនិង model មួយទៀតបាទសម្រាប់បងប្អូនដែលចង់បានតម្លៃគេហៅថាបាទតម្លៃប្រហែលទៅគឺ 32G ផ្ដល់ជូនត្រឹមតែ245ដុល្លារទេអញ្ចឹងខុសត្រូវតិចតួចអាចជ្រើសយក255បាទសម្រាប់បងប្អូនដែលចង់បានក្រេត A តែម្ដងហើយមានឆ្នាំងសាក់កាសមានស្រោមមាន skin មានធានាបាទផ្ដល់ជូនត្រឹមតែ275ដុល្លារបាទតម្លៃនេះគឺ special សម្រាប់បាទបងប្អូនដែលជួយជឿទូរស័ព្ទហើយនឹងជួយ share ឲ្យបាន10ឲ្យបាន20បាទវីដេអូមកខ្ញុំបាទបាទ Magnetic Smartphone សូមអរគុណបងប្អូនទុកមុនជាពិសេសគឺ promotion មកវីដេអូឃ្លីបនេះគឺតម្លៃពិសេសទៅហើយអញ្ចឹងគ្រាន់តែចុច Share មកវីដេអូនេះនឹងទទួលបានតម្លៃពិសេសនិងទទួល promotion ពិសេសជាពិសេសគឺខ្ញុំបាទ Magnetic បាទថ្ងៃនេះខ្ញុំបាទផ្ដល់នៅតម្លៃពិសេសប្រភេទបាទ iPhone 7 Plus 128G LLA Grade A តែម្ដងអញ្ចឹងបងប្អូនដែលចង់បានប្រភេទបាទ iPhone 7 Plus 128G បាទស្អាតបាទគឺលក់ជូនតែ255ដុល្លារទេបាទសម្រាប់បងប្អូនដែលចង់បានកញ្ចប់បងប្អូនមកលក់ឲ្យតែ275ដុល្លារនឹងមានឆ្នាំងសាក់កាសរោម skin មួយ set បាទចំពោះ model នេះគឺបាទគេហៅថា scan កញ្ចៅដៃដើរធម្មតាបាទចំពោះកាមេរ៉ាខាងក្រោយបងប្អូនមកគឺច្បាស់តែម្ដងបាទកាមេរ៉ាខាងក្រោយដល់តែ2គ្រាប់និងកាមេរ៉ាខាងមុខបងប្អូនមកក៏ល្អដែរអាចថតច្បាស់សំរុំសម្រាប់ការប្រើប្រាស់ធម្មតានឹងចំពោះ ID Touch បាទដើរធម្មតាបាទគេហៅថា CD Touch បាទអញ្ចឹងបងប្អូនដែលចង់បាន7 Plus 128G កលេចមកមើលបាទនៅហាង Magnetic បាទផ្ដល់ជូនតែ255តម្លៃនេះគឺអត់ដែរមានទេ255បាទនឹង128G ដែលមានកញ្ចប់ឆ្នាំងសាក់កាសរោម skin ផ្ដល់ជូនបងប្អូនបាទត្រឹមតែ200
បាទ75ដុល្លារទេបាទជាពិសេសថ្ងៃនេះគឺចូលសិតតែពណ៌ខ្មៅคลิกស្អាតតែម្ដងគេហៅពណ៌ខ្មៅស្អាតស្អាតបាទអញ្ចឹងគ្រាន់តែចូល share ឲ្យបាន10ឲ្យបាន20មកគឺទទួលបានតម្លៃពិសេសហើយមានការធានាជូនឆ្នាំងសាក់1កាស1ស្រោម1 skin 1ទទួលបានបាទសម្រាប់បងប្អូនដែលចូល share ឲ្យបានដល់តែ20បាទ share 30ទៀតទទួលបាន power bank មួយ free ជូនតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលទទួលបានចង់បានប្រភេទបាទ iPhone 7 Plus 128GB series មួយនេះបាទ complete បាទដាក់លេខទូរស័ព្ទនិងទីតាំងមាញ់ឲ្យតិចនិងតំណាក់តំណងទៅបងប្អូនវិញបាទជាពិសេសគឺទទួលបានតម្លៃល្អបាទសម្រាប់បងប្អូនថ្ងៃនេះខ្ញុំបាទមាញ់តិចស្រឡាញ់បងប្អូនទាំងអស់គ្នាជួយ share ឲ្យបាន10 20គ្រប់មកអរគុណច្រើនសូមជម្រាបលាបាទគឺ grade A ស្អាតតែម្ដងបាទផ្ដល់ជូន255និង270ដុល្លារកញ្ចប់ឆ្នាំងសាក់កាសសូមគិនធានាជូន2ខែសាមួយមក2មក10មក20មក30មក40មក5កាន់តែល្អ free bow bank ជូនលាមតែម្ដងអរគុណច្រើនសូមជម្រាបលាជួបគ្នានៅវគ្គក្រោយបាទខ្ញុំបាទមាញ់តិចថ្ងៃនេះឱកាសល្អមែនទែនគឺ promotion ធំនៅក្នុងហាងមាញ់តិចហើយក៏ជា promotion ដែលអ្នកសាច្រើនជាងគេទទួលបានតម្លៃពិសេសទទួលបានកាដូពិសេសទៀតនិងសម្រាប់ថ្ងៃនេះគឺមាននាំចូលនៅប្រភេទ iPhone 6 Plus 16G ហើយពណ៌សសតែម្ដងបាទពណ៌សយ៉ាងម៉េចគឺពណ៌សបាទបងប្អូនឃើញហើយបាទពណ៌សនេះគឺស្អាតស្អាតតែម្ដងបាទគឺនៅសំណុំស៊ីនអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទប្រភេទ iPhone 6 Plus បាទ 16G បាទថ្ងៃនេះមាញ់តិចផ្ដល់ជូនបងប្អូនបាទត្រឹមតែតម្លៃប្រមាណបាទបើសិនជាបងប្អូនយកកញ្ចប់ឆ្នាំងសាក់កាសសូមស្គីន125បងប្អូនចង់បានតែទូរស័ព្ទលក់ជូនត្រឹមតែ115ដុល្លារទេបាទម៉ូដែលនេះគឺមានស្កេនកញ្ចៅដៃបាទត្រឹមត្រូវបាទនេះថាថ្មទី1គឺកាន់ធានាជូនថ្មបងប្អូនកាន់ទី2គឺស្កេនកញ្ចៅដៃបងប្អូនបាទគឺស្កេនកញ្ចៅដៃដើរល្អបាទល្អមែនទែនតែម្ដងបាទហើយនឹងកាមេរ៉ាខាងក្រោយគឺច្បាស់ធានាជូនថាច្បាស់ល្អជាពិសេសសម្រាប់បងប្អូនណាត្រូវការ6 Plus 16G នេះខ្ញុំបាទលក់ជូនត្រឹមតែបាទ115ដុល្លារទេបាទសម្រាប់ថ្ងៃនេះនិងសម្រាប់បងប្អូនដែលចង់បានបាទស្ទើរតួខ្លាំងមមមដែរបាទដែលស្ទើរថាវិការអាចជឿលើយកត្រឹមតែ105ដុល្លារក៏មានដែរបងប្អូនបាទ105ដុល្លារប្រភេទ iPhone 6 Plus 16G មួយនេះបាទប៉ុន្តែថ្ងៃនេះខ្ញុំមានឱកាសល្អបាទមែនទែនចង់បង្ហាញជូនបងប្អូនបងប្អូនបាទសម្រាប់អ្នកដែរសេឲ្យបាន10 20 30 40មានតម្លៃថែមជូនទី1គឺថែមជូនឆ្នាំងសាកាស skin ថែមជូនសូមថែម power bank មួយទៀត10000លៀមពែថែមការធានាជូនមួយខែទៀតហើយតម្លៃជូនតែ115ដុល្លារទេបាទអញ្ចឹង115ដុល្លារមានអីគេបង115ដុល្លារមាន iPhone 6 Plus 1ស្អាតតែម្ដងមានឆ្នាំងសាមានកាសថែមជូន skin ថែមជូនសូមថែមជូន power bank ថែមជូនការធានាមួយខែទៀតបងប្អូនអើយតម្លៃនេះគឺឱកាសបាទបុណ្យធំមែនទែនគឺ promotion បិទហើយ promotion យកនៅហាងម៉ៃនិចលក់ជូនត្រឹមតែ115ដុល្លារមានការធានាជូនត្រឹមទៅសម្រាប់បងប្អូនថ្ងៃនេះឲ្យតែបានសេះគឺផ្ដល់ជូនឲ្យតែ115ដុល្លារទេអ្នកទាំងអស់គ្នាជួយគ្រប់គ្រងម៉ៃនិចផងជួយសេះមួយដើម្បីទទួលបានតម្លៃពិសេសនេះខ្ញុំបានសង្ឃឹមថាបងប្អូននឹងជួយបាទចែកចម្លែកបាទនៅវីដេអូនេះឲ្យបានខ្លាំងមែនទែនជាពិសេសគឺខ្ញុំសង្ឃឹមថាបងប្អូននៅតាមបណ្ដាខេត្តនឹងទទួលបានប៉ាប្រូម៉ូសិននេះអញ្ចឹងមានតែបងប្អូនជួយម្នាក់ម្នាក់ជើង
10ក្ដោយ20ក្ដោយ30ក្ដោយ40ក្ដោយក្នុងឱកាសមកបុណ្យឆ្នាំ2019ចូល2020នេះគឺតម្លៃល្អមែនទែនលក់ជូនត្រឹមតែ125ដុល្លារទេឲ្យតែបានជួយសៀអាយ៉ាឲ្យតែបានជួយសៀគឺទទួលបានតម្លៃ115ដុល្លារសៀ10សៀ20សៀ100សៀ50សៀ80គឺទទួលបានឆ្នាំងសាកាស skin សូម power bank ធានាមួយខែកាដូពិសេសពីម៉ៃតិចរាប់មិនអស់ទេឲ្យតែបានសៀចែកជូនដល់តែ200រង្វាន់ក្នុងឱកាសបុណ្យគីស្ម័គ្រនិងបុណ្យឆ្នាំ2019-2020នេះអញ្ចឹងសង្ឃឹមថាបងប្អូនជួយសៀឲ្យបានច្រើនលើកទឹកចិត្តខ្ញុំបាទដើម្បីទទួលបាននៅតម្លៃឈានមុខគេនិងទំនិញមានគុណភាពជាពិសេសគឺសម្បក original ម៉ាស៊ីនស៊ីនសម្បកស៊ីនកាមេរ៉ាស៊ីនធានាជូនថ្មធានាជូនកាមេរ៉ាមុខកាមេរ៉ាក្រោយអូបឡឺលឺច្បាស់ល្អខ្លាំងមែនទែនអត់តែបានជួយសៀ10ក្ដោយ20ក្ដោយសង្កត់ណាតម្លៃនេះដល់ជូនបងប្អូននៅតាមខេត្តនៅតាមទឹកស្រែចម្ការនៅតាមរាជធានីភ្នំពេញនៅតាមជនបទនៅតាមកលាកលោណាក្ដោយអត់តែជួយសៀ10ក្ដោយ20ក្ដោយ30 40 50ទទួលបានប្រូម៉ូសិននេះគឺតម្លៃ115ឆ្នាំស្អាតកាស skin សូម power bank ធានាមួយខែកុំភ្លេចគាំទ្រខ្ញុំមកបងសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គក្រោយបាទខ្ញុំមកមិនតិចបាទថ្ងៃនេះគឺខ្ញុំមានបាទចូល stock សិច plus 64G បាទនេះគឺ G64G បាទគ្រប់តែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទបាទ iPhone សិច plus 64G បងប្អូនមានទាំងពណ៌ខ្មៅបាទនេះពណ៌ខ្មៅបាទពណ៌ gold និងពណ៌ប្រាក់បាទសម្រាប់បងប្អូនដែលត្រូវការ model នេះបងប្អូនមកគឺល្អមែនទែន 64G LLA Americ Original តែម្ដងបាទជាពិសេសគឺ model នេះគឺមាន scan កាយដៃបាទដើរល្អនិងមានកាមេរ៉ាបាទច្បាស់និង internet ក៏ប្រើបានលឿនហើយជាពិសេសគឺថ្មកាន់បាទនឹងគេហៅថា touch ID បាទដើរល្អទេចំពោះ model នេះគឺខ្ញុំបាទធានាជូនថាអេក្រង់បាទស៊ីន original 100% តែម្ដងបងប្អូនអាចទស្សនាបាទមើលខ្លួនឯងបាទគឺអេក្រង់ original និងប្រភេទបាទ model នេះគឺ G64G អញ្ចឹងបន្ទាប់ពី 16G ចូលបាទលក់អស់ហើយឥឡូវចូល64មកទៀតហើយអញ្ចឹងបងប្អូនណាដែលជា fan magnetic បាទត្រូវការប្រភេទបាទ 64G ថ្ងៃនេះបាទខ្ញុំបាទ magnetic smartphone ផ្ដល់ជូនត្រឹមតែបាទអ្នកយកចង់បានតម្លៃល្អតែម្ដងបាទមានត្រឹមតែ130និង135បាទ 64G មានស្អាតមានស្ទើរតិចតិចបាទ130និង135និងបងប្អូនចង់បានក្រេត A ស្អាតតែម្ដងបាទទទួលបានឆ្នាំងសាក់មួយកាស់មួយបាទនិង skin និងសូមបាទផ្ដល់ជូនតែបាទមានការធានាជូនមួយខែផ្ដល់ជូនតែ145ដុល្លារទេបាទអញ្ចឹង iPhone 6 Plus គេហៅថាបាទ credit A សនំស៊ីនតែម្ដងបងប្អូនមកអាចទស្សនាបានមកនៅស្អាតស្អាតតួអីនិងអេក្រង់និងកញ្ចក់បាទជាពិសេសគឺកាមេរ៉ាបាទមុខនិងកាមេរ៉ាខាងក្រោយបាទខ្ញុំអាចបងប្អូនមើលបានមកនេះកាមេរ៉ាវាបាទច្បាស់មែនទែនតែម្ដងបាទសម្រាប់ model នេះគឺមាន stock ច្រើនសម្រាប់ឲ្យបងប្អូនជ្រើសរើសហើយជាពិសេសគឺពណ៌សពណ៌ gold ពណ៌ខ្មៅនេះគឺស្អាតស្អាតតែម្ដងអញ្ចឹងអាចជ្រើសយកបានមក 64G បាទតម្លៃ130និង135ដុល្លារសម្រាប់បងប្អូនដែលយកកញ្ចប់បាទមានឆ្នាំងសាកមានកាសមានស្រោមមាន skin មានការធានាជូនមួយខែអញ្ចឹងលក់ជូនបងប្អូនតែបាទ145ទេអញ្ចឹង145នេះកញ្ចប់
មានមួយសេតជូនមកមានឆ្នាំងសាកាសសូមស្គីនសម្រាប់បាទប្រម៉ូសិនក្នុងឱកាសបាទប៉ុនគេហៅថាគ្រីស្មាស់និងប៉ុនណូអែលឬក៏ប៉ុនឆ្លងឆ្នាំមក2019ចូល2020អញ្ចឹងអបអរសម្រាប់បងប្អូនដែលចង់បានមួយសិច plus គេហៅថា 64G បាទសំណុំស៊ីនស៊ីនតែម្ដងអាចមើលសបកបានបាទចំពោះសបកនេះខ្ញុំបានមិនតាន់បានជូតនឹងសម្អាតនៅឡើយទេគឺខ្ញុំយកមកផ្សាយជូនបងប្អូនតែម្ដងអញ្ចឹងបងប្អូនដែលត្រូវការ complete បាទជួយ share ឲ្យបាន10 20 30 40ហើយបាទនឹងទទួលបានកាដូអនុស្សាវរីយ៍មួយគឺ power bank ជូនមួយតែម្ដងអញ្ចឹងរាល់ការជាវទូរស័ព្ទឲ្យតែបងប្អូនមក share នៅវីដេអូនេះឲ្យបាន10 20 30 40បាទគឺផ្ដល់ជូនកាដូបាទ power bank 10000 mAh 10ក៏បាន20ក៏បានកាន់តែល្អ30កាន់តែល្អបើ40វិញគឺ 100% តែម្ដងបាទសម្រាប់បងប្អូនដែលត្រូវការ set plus 64G បាទសំណុំស៊ីនមួយ set តែម្ដងបាទពូទឹកឆ្នាំគឺធានាជុំថាធានាជូនបងប្អូនថាស៊ីនមួយជុំបាទគឺអត់មានដោះដូរទេបាទនេះគឺប្រភេទបាទសិច plus 64G បាទអស្ចារ្យតើបតែចូលស្តុកទេបងប្អូនណាដែលទិញ16ហើយអាចអាប់ក្រេតមកបាទ 64G បាននឹងសម្រាប់បងប្អូនដែលថាឲ្យចាំទិញ64ឥឡូវមានស្តុកហើយបាទ 64G នេះបាទមិនទេផ្ដល់ជូនត្រឹមតែ$130និង $135សម្រាប់បងប្អូនយកកញ្ចប់បាទមានទទួលបានឆ្នាំងសាក់មួយកាស់មួយស្រោមមួយស្គីនមួយនិងមានការថែមជូនការធានាជូនមួយខែសម្រាប់បងប្អូនដែលត្រូវការ complete ដាក់លេខទូរស័ព្ទនិងទីតាំងហើយ share ឲ្យបាន10 20 30បើ40តែម្ដងគឺទទួលបានបាទកាដូអនុស្សាវរីយ៍មួយគឺ power bank 10000 mAh ពេញហើយធានាជូន2ខែហ្មងបាទអញ្ចឹងឲ្យតែបងប្អូនជួយ share បាទជួយ share ឲ្យបានគេហៅថាបាទ30 40 group មកគឺទទួលបានបាទ public មកគឺទទួលបានកាដូពិសេសឆ្នាំងសាកកាសសូម skin បាទនិង power bank មួយហើយនឹងមានកាដូថែមជូនបាទធានាជូន2ខែបាទអញ្ចឹងសម្រាប់បរងបងប្អូនដែលចង់បានក្រេត A បាទតែខ្ញុំអាចប្រាប់ជូនបងប្អូនថាកញ្ចប់ហ្នឹងគឺអាចយកបានមកតម្លៃល្អមែនទែនតែម្ដងអាផ្ដោជូនត្រឹមតែបាទ$145ទេបាទប្រភេទសិច plus 64G ចូលស្តុកហើយចាំការទៀតជួយ share មួយ complete បាទដាក់លេខទូរស័ព្ទទីតាំងជាពិសេសគឺ call មកខ្ញុំបាទនឹងទទួលបានតម្លៃពិសេសហើយថែមជូន power bank ឲ្យតែ share បាន10 20 30តែទទួលបានតម្លៃពិសេស145កញ្ចប់130និង135បាទសម្រាប់បងប្អូនត្រូវការ complete ដាក់លេខទូរស័ព្ទនិង complete មកតំណមកលេខខាងលើអរគុណយ៉ាងសូមជម្រាបលាជួបគ្នានៅពេលក្រោយ